ពាក្យគឺជាសព្ទាននេះនេះគឺជាកម្មវិធី podcast របស់ពិតឈូអេស៊ីសេរី បាទខ្ញុំបាទយ៉ងច័ន្ទតារាសូមជម្រាបសួរលោកអ្នកនាងអ្នកស្ដាប់វិទ្យុអេស៊ីសេរីទាំងអស់នៅក្នុងកម្មវិធីកម្ពុជាសប្តាហ៍នេះកម្ពុជាសប្តាហ៍នេះគឺជាកម្មវិធីផតខាស់ដែលយើងធ្វើជារៀងរាល់សប្តាហ៍ផ្ដោតទៅលើព្រឹត្តិការណ៍ដែលកើតមានឡើងជាប្រចាំសប្តាហ៍ហើយខ្ញុំបាទក៏សូមជម្រាបសួរពុកមីពីចម្ងាយផងបាទជម្រាបសួរតារាហើយជម្រាបសួរមិត្តអ្នកស្ដាប់ទាំងអស់របស់មិត្តឈូអេស៊ីសេរីបាទ បាទហ្មងតែពូថ្ងៃនេះយើងមិនបានអង្គុយក្បែរគ្នាទេយើងជជែកគ្នាពីចម្ងាយហើយដោយសារអាកាសធាតុហ្នឹងក៏ខាងក្រៅហ្នឹងក៏ត្រជាក់ធ្លាក់ព្រិលហ្នឹងផងយ៉ាងម៉េចដែរពូយើងធ្វើពីចម្ងាយចេះអាចទៅរួចទេមើលទៅពូតើពិតអាចទៅរួចហើយវាវាឆ្លុះបញ្ចាំងចេះផងតារាឆ្លុះបញ្ចាំងថាឥឡូវនេះគឺថាសម័យជឿនលឿនយើងមិនអង្គុយជិតគ្នាក៏យើងធ្វើបានយើងអង្គុយជិតគ្នាក៏យើងធ្វើបាន យើងយល់នៅក្នុងប្រទេសកម្ពុជាដែលមានការគៀបសង្កត់ក្នុងការបញ្ចេញមតិនឹងពលរដ្ឋជាទូទៅក៏យើងនៅតែស្បផ្សាយបានអញ្ចឹងយើងសบายចិត្តហើយក្នុងពេលជាមួយគ្នានេះក៏វាផ្ដល់បទពិសោធន៍ឲ្យយើងដែរយើងចេះជំនាញផ្សេងផ្សេងដើម្បីរកវិធីផ្ដល់ពលរដ្ឋទៅប្រទេសកម្ពុជា បាទអរគុណពូហើយកម្មវិធី podcast យើងថ្ងៃនេះយើងជជែកពីរឿងមួយដែលតក្កតងទៅនឹងការ មានពាក្យដំណាមួយគេហៅថាការវះកាត់សាច់ស្អុយរបស់រដ្ឋាភិបាលហើយយើងចង់ដល់សាច់ស្អុយនេះជាស្អីគេហើយវះកាត់នឹងយ៉ាងដោយមួយដិចយើងនឹងជជែកគ្នានៅពេលបន្តិចទៀតនេះហើយប៉ុន្តែនៅពេលនេះខ្ញុំចង់ជម្រាបជូនលោកអ្នកនាងដែរយើងក៏មានភ ්‍ය ោមួយរូបចូលរួមជាមួយយើងនៅពេលនេះដែរជាយុវជនទៀតហើយយើងតែងតែព្យាយាមផ្ដល់សម្ដែងឲ្យយុវជនដើម្បីគាត់បញ្ចេញទស្សនៈយោបល់របស់គាត់ហើយយុវជនយើងនៅពេលនេះគឺយុវជនចិនមករាពួកខ្ញុំតាំងពីអ្នកសូមជម្រាបសួរមករាពីចំងាយបាទ បាទសូមរៀបសួរជ្រាបសួរក្មួយមករាអរគុណហើយដែលបានចូលក្នុងកម្មវិធីរបស់យើងហើយពូលឺថាក្មួយមករានឹងរងថ្ងៃជានិស្សិតផ្នែកច្បាប់ផងរៀនច្បាប់អីទៅមករាបាទអឺសប្ដាហ៍ថ្ងៃខ្ញុំរៀនច្បាប់បញ្ញត្តិឯកទេសគឺនីតិឯកជនបាទទៅបាទនីតិឯកជនបាទអញ្ចឹងមានន័យថាយើងរស់ប្រទេសជាកែមក្រែហើយពូថ្ងៃនេះយើងទៅឆណោតហ្មងហ៎ បាទយើងជជែកពីរឿងច្បាប់ទូទៅហ្នឹងហើយចំនិស្សិតផ្នែកច្បាប់តែម្ដងហើយអឺមករាក្រៅពីជាអ្នកសិក្សាផ្នែកច្បាប់ហ្នឹងក៏គាត់ជាអ្នកដែលសកម្មនៅក្នុងការតាមដានរឿងសង្គមនយោបាយហ្នឹងដែរក៏ចូលរួមជាមួយការងារសង្គមអីដដីទៀតដែរហើយយើងរីករាយណាស់ដែលបានមករាចូលរួមជាមួយយើងនៅពេលនេះហើយនឹងបានលើទស្សនៈទានរបស់យុវជនរបស់យើងបាទហើយហ្នឹងហើយពូហើយនឹងមករាយើងជជែកគ្នានៅពេលនេះគឺជជែកអំពី ចំណាត់ការវេះកាត់សាច់ស្អុយរបស់រដ្ឋាភិបាលដោយលោកននៀងបានជ្រាបសពឲ្យថានៅក្នុងរយៈកាលមួយខែចុងក្រោយនេះគឺថាមានការបដិញ្ញិ ಮಂತ್ರಿ ប្រជុំមុខតំណែងរួមមកក៏ការផ្ទេក្របខណ្ឌនឹងជាបន្តបទបដោយការអ드មិនទៅលើ ಮಂತ್ರಿ រាជការនឹងជាពិសេសគឺនៅក្នុងក្របខណ្ឌក្រសួងមហាផ្ទៃនៅក្នុងជួរនគរបាលជាតិតែម្ដង ដូច្នេះហើយយើងជជែកវិភាគសារអំពីរឿងនេះថាតើវាមានប្រសិទ្ធភាពប៉ុណ្ណាហើយថាតើប្រជាប្រដ្ឋអាចជឿទុកចិត្តអីបានទេចំពោះចំណាត់ការទាំងអស់នេះដូច្នេះអឺខ្ញុំចង់ចាប់ដើមជឿដំបងនេះចង់សួរទៅពូប៉ូលីមុនសិនពូចាប់អារម្មណ៍យ៉ាងម៉េចដែរពូដល់ពេលមានការវះកាត់សាច់ស្អុយជាបន្តបន្តមានការបដិញ្ញិមនុស្សចេញពីក្របខណ្ឌការបញ្ចប់មុខតំណែងអីហ្នឹងពូយល់យ៉ាងណាដែរមើលទៅបាទអឺតាមពិតនៅពេលដែលយើងឮ ព្រោះតែយើងលឺมันច្បាស់ទេព័ត៌មានហ្នឹងណាព្រោះព័ត៌មានដែលខាងរដ្ឋាភិបាលគេបញ្ចេញមកហ្នឹងគេបញ្ចេញមកมันអុះសក្តិដីទេឧបមាថាគេចាប់មនុស្សដាក់ពន្ធនាគារឬក៏បណ្ដិញមន្ត្រីរដ្ឋាភិបាលចិញ្ចិញពីទួលដំណែងអីហ្នឹងគឺថាយើងដឹងគ្រាន់ដឹងថាប្រព្រឹត្តអំពើពុករលួយឬក៏រំលោភអំណាចរបស់ខ្លួនហ្នឹងប៉ុន្តែយើងមិនដឹងថារំលោភដល់កម្រិតណាឬក៏ពុករលួយកម្រិតណាដែរនោះទេប៉ុន្តែយើងស្បាយចិត្ត ប៉ុន្តែក៏យើងនៅតែមានចម្ងល់ដែរថា head away បានធ្វើនៅពេលនេះហើយធ្វើនឹងហាក់បីដូចជាមានសន្តុកខ្លាំងបាទសន្តុកខ្លាំងបាទក្នុងរយៈមកខែអីហ្នឹងទៅមន្ត្រីដល់ទៅដល់ទៅជាង80នាក់បិទតាមដំណឹងយើងបានណាណាចូលចំពោះពូយើងសប្បាយចិត្តមិនមិនមិនមែនសប្បាយចិត្តថាមានមនុស្សមួយចំនួនអស់តំណែងអស់ការងារនោះទេគឺយើងសប្បាយចិត្តថារដ្ឋាភិបាលសបថ្ងៃនេះបានចាប់ដើម អ uh, <ciffs> uh, ឺដកមន្ត្រីពុករលួយចេញមន្ត្រីខូចខលចេញដើម្បីអឺជួយរៀបចំប្រទេសកម្ពុជានឹងដើម្បីឲ្យមានការអនុវត្តច្បាប់ត្រឹមត្រូវឬក៏លុបបំបត្តិអង្គពុករលួយនឹងបាទបាទអឺចុះយុវជនយើងវិញមករាមករាយល់យ៉ាងណាដែរមើលទៅហេតុអីបានជាមានការសន្ទុះនេះធ្វើដូចជាហ khắc ដែរនៅក្នុងរយៈការចុងក្រោយនេះបាទអឺអរគុណបងស្រាប់ស្នូស្រាប់ខ្ញុំយល់ឃើញថា ការរកហូតបើក ੰਜ ៃពាកមួយទៀតឬនៅក្នុងអភិក្រមទាំង5ចងក្រួយហ្នឹងគឺវះកាត់គន្ត្រីដែលបុកលួយតែយើងនិយាយមើលទៅខ្ញុំសម្រាប់មតិខ្ញុំខ្ញុំគិតថាវាល្អច្រើនដល់សារទី1នៅពេលដែលយើងមានបើខ្ញុំប្រាជ្ញាសាច់សាច់បើសិនជាស្អុយមួយហើយក៏ដាក់ហុងកត្រោតទេ ចឹងគេភីជាមដកវាចឹងដើម្បីបងការកុំឲ្យសាច់វិញវាតគ្នាឲ្យស្អុយវិញមកកត្រកចឹងតែអាហ្នឹងកាយយកឃើញហើយយើងខ្ញុំសង្កេតថាបើសិនជាមានដំណាវាគ្រឹងក៏ចាប់ការចឹងបន្តទៅទៀតខ្ញុំគិតថាវាល្អប្រហែលយើងបានដក ಮಂತ್ರಿ ពុកលួយមិនច្រើនហើយដំណើរការទៅមុខទៀតក៏វារលូនហើយ ಮಂತ್ರಿ ដែរ អឺអសកម្មអីហ្នឹងក៏អាយជាគម្រោងភាពសម្រាប់ពួកគាត់ឲ្យមិនឃើញពីផលហ្នឹងដែរបងអរគុណច្រើនបាទអឺចំមក្រាយើងឃើញថាធ្វើវិបត្តិទៅតាមមានការបញ្ចប់មុខតំណែងបញ្ចប់អីយ៉ាងណាក៏ដោយចុះប៉ុន្តែយើងក៏ចាប់អារម្មណ៍ដែរនិយាយពីការតាំងតាំងនោះវាដូចថាវាច្រើនដែរណាតាមពិតពូបូលីមែននិយាយពីរឿងទួលលេខថា 80អ្នកហ្នឹងតាមពិតមានមន្ត្រីមួយចំនួនមិនត្រូវបានបញ្ចប់ពេលនៅក្នុងចំណោម80អ្នកហ្នឹងមានអ្នកខ្លះគេគ្រាន់តែផ្ទេក្របខណ្ឌដោយថានៅក្នុងអង្គភាពគណៈកម្មាធិការប្រយុទ្ធប្រឆាំងផលិតផលខ្លាញ់ខ្លាញ់ហ្នឹងនៅពេលដែលផ្ដោះរឿងអាស្រូវឧត្តមសនីកឹមជាតិហ្នឹងទៅចម្រិតទាលុយគេ100,000ដុល្លារឲ្យមានការយកស្រាយកអីគេពីហាងស្រាមកកន្លែងហ្នឹងក៏មានការផ្ទេមន្ត្រីជាច្រើននៅក្នុងក្របខណ្ឌរបស់គាត់ហ្នឹងទៅកាន់អង្គភាពផ្សេង អើមិនមែនជាការប្រជុំទេប៉ុន្តែមនុស្សម न्त्री នគរបាលប្រហែលជា30នាក់ហ្នឹងគឺថាត្រូវបានបទថយទួននីតិដកហូតធនន្តរស័កបញ្ចប់មុខលំណែងហ្នឹងអាហ្នឹងមានពិតមែនដែលថាមានពាក់ព័ន្ធនឹងបទល្មើសដោយថាគ្រឿងងៀនពាក់ព័ន្ធនឹងរឿងអង្គភើពកលួយ ហើយកាលពីហ្នឹងមានករណីម न्त्री ដែលជាទីប្រឹក្សាអនុរដ្ឋលេខាធិការហើយនឹងម न्त्री រដ្ឋការក្នុងមុខងារសាធារណៈខ្លះដោយករណីលោកខេងយ័នអភិបាលក្រុងកែបហ្នឹងអាហ្នឹងគឺថាបើចប់មុខតំណែងតែម្ដងហើយលោកខេងយ័នវិញគឺត្រូវបានចាត់ប្រក័ននឹងបញ្ជូនទៅពន្ធនាគារទៀតអាហ្នឹងតាក់ទងទៅនឹងរឿងរំលោភអំណាចការបរាះអំណាចរបស់គាត់ដោយបំភៀននៃហ្នឹងអពុលហេតអីបានគេដក ដកនឹងដកដោយឆាន់តៈពិតប្រកបទីមានអឺការកឹកគូឬក៏ដកនឹងមន្ត្រីអស់នឹងពិតជាពុករលួយមែនទេមន្ត្រីអស់នឹងពិតជារំលោភបំពានអំណាចមែនទេហើយហេតុអីមកបានមកដកនៅពេលនឹងទៅបៃជាគូលការអាសាច់ចោលនឹងដូចឃើញតាំងពីយូរណាស់ហើយ តាំងពីចំនួនសម្ដេចពុកសម្ដេចគុករបស់គាត់នោះមិនមែនឡើយទេអឺអញ្ចឹងអាវ័យដែលគេធ្វើនឹងយើងប្រកាសជាគ្រប់តរបើសិនធ្វើនឹងស្របច្បាប់ឲ្យតាមឆន្ទៈពិតប្រកបវាមិនមែនដកមនុស្សដែលមិននៅក្នុងប៉ពួករបស់ខ្លួនណាណាយើងយើងអត់ហ៊ានចោទទេក្នុងពេលនេះប៉ុន្តែ យើងជាខ្មែរតារាជាខ្មែរទោះបីជាយើងនៅក្រៅប្រទេសក៏ដោយក៏យើងចង់ឲ្យប្រទេសកម្ពុជានឹងមានការរីកចម្រើនដែរហើយអ្វីដែលគេធ្វើត្រូវក៏យើងត្រូវតែទទួលស្គាល់ដែរមិនចឹងបាទតាមត្រូវឲ្យពូងាកទៅចំណិចហ្នឹងហ្មិចវិញមករាចាប់អារម្មណ៍យ៉ាងហ្មិចវិញឲ្យបីដែរពូបូលីលើកឡើងនេះហេតុអីបានជាមិនមានសន្ទុះខ្លាំងពេលនេះហើយពីណាពីណីមកហាក់ដូចជាមិនបានធ្វើឲ្យមានប្រសិទ្ធភាពណាហ្មិចក៏ចាប់ដើមកម្រើកឡើងនៅដើមមណាត់នេះចឹងបាទ វាអាចជាចេតនាប៉ិតប្រកាសក្នុងការកែតម្រង់ចំណិចនឹងមិនមែនឬមកក៏យ៉ាងណាវិញសម្រាប់ទស្សនៈរបស់មករាបាទបើតាមច្បាប់គេឲ្យតែករណីចាក់ស្ដាញ់គេនឹងចាប់វិធានការឯងចឹងខ្ញុំគិតថាវាជាមិនមែនជាការសំដိုင်းទេគាត់ថាបើជិនវាមិនវាចេញជារឹករាងមែនតើចឹងក្នុងនាមជារីតតរបាលយើងត្រូវតែមាន ជំនាញការភ្លាមភ្លាមឲ្យតวนនឹងស្ថានភាពជាក់ស្ដែងតែបើសិនយើងຕົកឲ្យវាយូរអញ្ចឹងយើងអាចមានបញ្ហាច្រើនអញ្ចឹងខ្ញុំគិតថាបើសិនជាមានជំនាញការភ្លាមភ្លាមឬក៏គេនិយាយថាវាជាវិធីដកកណ្ដៅមួយយើងវាអញ្ចឹងខ្ញុំគិតថាឲ្យកាត់ភ្លាមភ្លាមវាលឿនកាន់តែល្អព្រោះប៉ុន្តែក៏វាមានផលខ្លះដែរប៉ុន្តែខ្ញុំគិតថាអាចមានបន្តបន្តសំណួរបន្តទៀតខ្ញុំមិនលើកឡើងអរគុណចា៎ ពូតារាពូគិតចេះវិញនៅពេលដែលពូអរគុណមកករាហើយដែលបានបញ្ចេញមតិហើយការយល់ដឹងរបស់គាត់នឹងពូសុំទៅសារហើយព្រោះអីនៅក្មេងរហូតមានការបញ្ចេញមតិហ្នឹងសមរមត្រឹមត្រូវប៉ុន្តែពីចំណែកពូវិញពូគិតថាមិនមែនមកពីពឹងផ្អែកឬក៏ផ្អែកទៅលើករណីជាក់ស្ដែងនោះទេនៅក្នុងប្រទេសកម្ពុជានឹងយើងដឹងហើយជាប្រទេសមហាពុកមហារលួយនឹង 20 30ឆ្នា <sum <sum ំមកហើយហើយនេះមិនមែនពូអ្នកនយោបាយខ្លួនឯងទេទៅមើលឯកសារទៅມັນចឹងប្រទេសសម្រាប់លោកប្រទេសសម្រាប់ដូអីស្អីណាហ្នឹងពេញຫນ້າពេញនៃហើយប៉ុន្តែពូគិតមិនចេះពូគិតថាប្រហែលជារដ្ឋមន្ត្រីថ្មីហ្នឹងណាអឺជាពិសេសតាក់តងរដ្ឋមន្ត្រីក្រសួងមហាផ្ទៃហ្នឹងលោកសរសុខាលោកសរសុខាហ្នឹងប្រហែលជាគាត់ចង់បង្ហាញស្ណារដៃរបស់គាត់ ថាគាត់មកធ្វើនេះគាត់មិនលែងស ਾਇ យអីទេព្រោះត្រូវតែត្រូវតែធ្វើព្រោះពួកនឹងពុកហើយយូរហើយហើយវាល្មមដល់ពេលហើយហើយបើសិនជាគាត់មិនធ្វើឥឡូវទេគាត់មិនចាក់វិធានការអីទេអាណត្តិគាត់អាចឆ្លងផុតទៅហើយគាត់ខ្លាយទៅជាមន្ត្រីមួយដែលអត់មានគេឈ្មោះល្អអញ្ចឹងពូគិតថាពូប្រហែលជាខុសគិតថាគាត់ប្រហែលជាចង់កសាងគេឈ្មោះរបស់គាត់បាទ របស់មកក្រាយល់យ៉ាងណាដែរអាចចឹងទេអាចជាឆន្ទៈរបស់ថ្នាក់ដឹកនាំតាមស្ថាប័នមួយៗទេដែលចង់កែតម្រង់អីចឹងមែនហើយករណីពុបូលីលើកឡើងហ្នឹងក៏គួរចាប់អារម្មណ៍ដែរយើងឃើញមានការធ្វើចរើនៅក្នុងក្របខ័ណ្ឌក្រសួងហាផ្ទៃនឹងឯងបាទហ្នឹងហើយខ្ញុំក៏យកស្របតាមពុដែរយើងជាធម្មតានៅពេលដែលយើងយើងឡើងឥឡូវដូចទុនទីឡើងជាដំណែងឯងមួយចឹងឬក៏ យើង lanthan ជើងមុនយើងតែងតែបង្ហាញពីសក្តានុពលយើងយើងបង្ហាញពីសមត្ថភាពយើងយើងគិតថាយើងត្រូវតែធ្វើម៉េចឲ្យគេឈ្មោះយើងហើយនឹងសក្តានុពលយើងឲ្យមានវិសាលភាពពិតត្រែនអញ្ចឹងដល់ពេលដែលយើងឃើញយើងមានសក្តានុពលអញ្ចឹងអ្នកនៅក្រោមយើងយើងຕົកចិត្តយើងຕົកចិត្តជើងមុនជឿជាក់ជើងមុនយើងបដកការទុកចិត្តនៅពេលដែល យើងបានទទួលការទុកចិតហើយអញ្ចឹងរាល់ដំណើរការនៃការអនុវត្តឬក៏សំឡេងនៃគមត្រូលផ្សេងផ្សេងក៏ចរានជាមុនដែរចំណុចមួយទៀតតែតារាពូគិតថាក្នុងពេលនេះហ្នឹងណាបើសិនជាអ្វីដែលគេធ្វើធ្វើដោយឆន្ទៈពឹងផ្អែកទៅលើច្បាប់ទម្លាប់អីត្រឹមត្រូវស្លប់បួល ហើយអឺដកមន្ត្រីដែលអសមត្ថភាពមន្ត្រីពកលួយចេញពូកត់ថាកូនខ្មែរជំនាន់ក្រោយប្រកាសជាមានភពវាសនាល្អលើពីដែលគាត់មានចំណេះវិជ្ជាដឹងត្រឹមត្រូវស្រួលបូដោយជាមករានេះនឹងជាដើមគាត់អាចមានឱកាសអឺជួយកសាងប្រទេសជាតិយើងតអាណาคត បាទប្រកាសជាអញ្ចឹងឲ្យពូកឡងមកអ வை ដែលជាការលើកឡើងរបស់សាធារណជនរបស់អ្នកតាមដានស្ថានភាពហ្នឹងគឺនៅត្រង់បញ្ហានៅត្រង់នឹងឯងមានន័យថាមិនត្រីចាស់ចាស់ហ្នឹងក៏ចេះតែកើនអញ្ចឹងទៅឲ្យស្រោបយកនៅឱកាសការងារនៅតំណែងសំខាន់សំខាន់នៅក្នុងរដ្ឋាភិបាលឯងចឹងទៅណានៅក្នុងជួរមន្ត្រីរាជការសាធារណៈឯងហ្នឹងវាមានច្រើនដូច្នេះធ្វើឲ្យយុវជនហ្នឹងគាត់ខកខានឱកាសឯងចឹងទៅឲ្យចំពោះរឿង អឺដែលថាមានការវះកាត់សាច់ស្អុយនេះដូចអឺខ្ញុំបានជម្រាបជូនពីខាងដើមមិញដែរថាអឺវាជាកំណែតម្រង់មួយដែលដាក់ចេញតាំងពីសម័យកាលរបស់អឺសម្តេចពុកអតីតលោកយុរ៉ាំតេហ៊ុនសែនកាលហ្នឹងកាត់ដើមអាណត្តិអឺយេតិការទី6ហ្នឹងគាត់ប្រកាសដាក់ចេញនៅអភិក្រម5អភិក្រមហ្នឹងបើយើងនិយាយទៅថាជាអឺក្បួនខ្នាតដើម្បីអនុវត្តជាមូលដ្ឋានហ្នឹងណាហើយអភិក្រម5ហ្នឹងគេហៅថាមានឆ្លោះកញ្ចក់ងូតតឹក ដោះក <Fair> ្អែល <way> ព <X> ្យ <challenge> ាបាល <X> ហើយនៅអាភិក្រមទី5ហ្នឹងគឺវះកាត់បាទហើយអារឿងអាភិក្រមហ្នឹងគឺថាតាំងវិសម័យសម្តេចហ៊ុនសែនហ្នឹងគឺថាប្រកាសដល់រហូតអញ្ចឹងប៉ុន្តែមានតែនៅលើកដាស់ហេសាច់ការជាក់ស្ដែងហ្នឹងគឺថាអត់ឃើញមានអនុវត្តអីបបានមានប្រសិទ្ធភាពទេ វាកាត់តែវាកាត់ឲ្យមិនកាត់តារាសុំសុំកាត់បន្តិចវាកាត់ឲ្យកើកបើសាច់គាត់នឹងសាច់ស្អាតពុកសាច់អាលួយឯនឹងខ្លួនរបស់គាត់ខ្លួនឯងនឹងវាទៅសอลឲ្យឆ្អឹងសอลឲ្យឆ្អឹងអាស្រួលអាចនឹងឆ្អឹងពុកឆ្អឹងអាលួយនេះទៀតនោះអញ្ចឹងឥឡូវចេះទៅបានទេសុំចែកឲ្យដាច់ទៅកុំឲ្យយើងឲ្យឱកាសលោកនាយករដ្ឋមន្ត្រីថ្មីហ្នឹងណាលោកនាយករដ្ឋមន្ត្រីហ៊ុនម៉ាណែតហ្នឹងដែលកឡោកមកហ្នឹងក៏មានប្រជាពលរដ្ឋយើងហ្នឹងគាត់ថាមិន អព្គគាត់ពីស្គាល់ថាជាសម្ដេចគុកប៉ុន្តែគាត់នឹងជាសម្ដេចបោកណាឥឡូវឲ្យឱកាសគាត់ទៅកំភျប់គាត់នឹងជាមួយពុកអីគាត់ច្រានពេកដើម្បីឲ្យគាត់នឹងមានឱកាសកសាងកេតឈ្មោះកេតយុធឲ្យដល់ខ្លួនឯងផងទៅបើសិនជាប្រជាពលរដ្ឋយើងរិះគន់ទុកឲ្យគេរិះគន់តែសុំយើងសុំដកឃ្លាឲ្យគាត់បន្តិចមកគាត់ដកទាំងហើមបន្តិចមកកុំឲ្យថាយើងឃើញអីគាត់ធ្វើខុសតែរហូតណា អ ah, okay. uh, uh, mm -hmm. ឺមានអីថាខុសពូឥឡូវនេះយើងនិយាយគ្នាគឺរឿងត្រូវនឹងឯងគាត់ធ្វើកុំស្មើនឹងត្រូវហើយបាទមានការប៉ះដេញបញ្ហាចេញពីក្របខណ្ឌបន្តែបញ្ហាយើងចេះតែមានសំណួរណាណាពូអឺហើយមករានឹងក៏បានដឹងដែរថាបញ្ហាហ្នឹងគឺមានការប៉ះដេញក្របខណ្ឌមានការប្រជុំមុខតំណែងអញ្ចឹងមែនប៉ុន្តែអាកំហុសពិតប្រកបរបស់គាត់ជាអីក៏អត់មានប្រំខានហើយករណីខ្លះបើជារឿងពករលួយទេវាត្រូវបញ្ជូនទៅសំណុំរឿងហ្នឹងទៅតឡាការទៀតវាមិនត្រូវតែប្រជុំមុខតំណែងទេដែលគេចង់ឃើញហ្នឹងអញ្ចឹងគេ ទៅតែពីប្រជុំហ្នឹងឲ្យវាមានតម្លាភាពព័ត៌មានជាងហ្នឹងណាហើយបាទមួយវិញទៀតអ្វីដែលគេចង់ឃើញហ្នឹងឲ្យវាឃើញជាលក្ខណៈភ្លៀងរលឹមណាពូបាទបាទមិនមែនឲ្យឃើញជាភ្លៀងកក់ខែទេមិនមែន3ខែឃើញម្ដងអីទេឲ្យឃើញជារៀងរាល់សប្ដាហ៍រៀងអីមកវាភ្លៀងរលឹមកុំឲ្យជាភ្លៀងកក់ខែបាទប៉ុន្តែប៉ុន្តែផ្នែកយើងក៏ក្នុងឱកាសនេះកលៈទេសៈនេះដូចសម្ដែងម្យ៉ាងដែរយ៉ាងហោចណាស់ក៏ស្គាល់ភ្លៀងកក់ខែដែរ ក <laughs> <gamy rolling seine Christmas> <ada kavram> ារប៉ុនវាអត់សោះហើយវារាំងដល់រហូតដល់ថាពេលគាត់ឡើងអាណែងក៏ត្រូវដោយពជាពលរដ្ឋហើយគាត់ត្រូវតែធ្វើតួនាទីដើម្បីពជាពលរដ្ឋគ្រប់គ្រប់គ្នាហើយរដ្ឋបាលមួយទៀតត្រូវតែប្រកានព្យាបនៅភាពសំឡាភិបហើយនឹងការទទួលខុសត្រូវខ្ពស់ ពូក៏ data ទុនទីសំខាន់មែនតែនក្នុងការជួយជំរំជរេងនិងបង្កើនពុទ្ធោដោយជាបង្កើនការងារប្រកាន់ការអប់រំហើយខ្ញុំចង់ឆ្លោះម្ចាំងនេះដែលរីរយកម្បានគួរតែភ្លេចមើលវិស័យអត្ថភាពយើងសពថ្ងៃនៅឆ្នាំបរាជឆ្នាំ2024នេះខ្ញុំមើលឃើញគួរតែបដោតលើវិស័យអប់រំជីកតាចម្បងសម្រាប់ឲ្យយុវជនយើងនឹង មានសមត្ថភាពប៉ាត់ចំណេះដឹងប៉ាត់ក្នុងការចូលរួមអព្ភ័តសង្គមការណាយើងមានយុវជនគាត់មានសមត្ថភាពប៉ាត់ហើយប្រជាពលរដ្ឋយើងយល់ដឹងពិសេសចេះប្រើសិទ្ធិយนูប្រកបជាប្រជាពលរដ្ឋយើងនឹងខ្លាំងហើយប្រទេសជាតិមួយបើសិនជាមានយុវជនយើងមានសក្តានុពលមានមនសិការចំណេះដឹងទលំទលាយខ្ញុំគិតថាប្រទេសហ្នឹងជាប្រទេសសម្នារ បាទបាទអគនមករាចូលពូលីមានអវ័យចង់បូកសរុបជាចុងក្រោយបញ្ចប់ជាចុងក្រោយតាមរងទៅពូរឿងវះកាត់សាច់ស្អុយរបស់រដ្ឋាភិបាលនេះពូចង់ឲ្យមកជាភ្លៀងរលឹមឬមួយភ្លៀងកក់ខែតាមពិតទៅយើងអវ័យដែលយើងចង់បានឲ្យពូជឿថាមិនយើងនឹងមានន័យថាប្រជាប្រដ្ឋខ្មែរយើងចង់បាននឹងគឺថាប្រទេសមានសន្តិភាពປັດປົກតមានការកែតម្រូវປັດປົກត ចូលភ្លៀងរលឹមនឹងល្អត្រឹមត្រូវស რულ បួលហើយវាសំរុំរុំឲ្យស្អីក៏ដោយក៏យើងមិនអាចធ្វើកំហុកទៅបានដែរបន្តិចម្ដងបន្តិចម្ដងទៅប៉ុន្តែធ្វើឲ្យស្របតាមឆន្ទៈរើសមនុស្សដែលត្រូវដេញចោលនឹងឲ្យប្រកាសជាមនុស្សដែលត្រូវដេញចោលហ្នឹងណាមនុស្សដែលត្រូវចាប់ដាក់ពន្ធនាគារគេហ្នឹងមនុស្សដាក់ពន្ធនាគារកុំយកមនុស្សគ្រាន់តែប្រឆាំងមតិឬក៏មិនស្របតាមការដឹកនាំណាមួយអីអីដែលជ្រុលនិយមហ្នឹងអាហ្នឹងយើងអាចទទួលយកបានហើយ ជាពព у ចំណុចមួយទៀតដែលយើងសប្បាយបើសិនជាគេធ្វើនឹងក្របតាសំស្របតាមឆានត្យតាមគោលការណ៍នយោបាយមែនពេលនេះគឺជាឱកាសមួយកលតិសៈមួយសម្រាប់ឲ្យជាពុរដ្ឋខ្មែរយើងយុវជនខ្មែរចំនួនក្រោយនឹងមានឱកាសចូលបំរើនៅក្នុងរដ្ឋហិបាលដែរអញ្ចឹងយើងពੂគ្រប់តរហើយនឹងក៏សប្បាយចិត្តដែរបាទបាទ អរគុណច្រើនពូបូលីហើយនិងអរគុណមករាអញ្ចឹងយើងសង្ឃឹមទាំងអស់គ្នាហើយចាំមើលតទៀតថាតើសម្ដេចកូនគាត់អាចធ្វើវិញ្ញាសាដោះស្រាយវិញ្ញាសាដល់លំបាកនេះបានដោយមានប្រសិទ្ធភាពអត់អញ្ចឹងចាំមើលទាំងអស់គ្នាតទៀតហើយមកដល់ត្រឹមនេះការជជែកនៅក្នុងកម្មវិធី Podcast កម្ពុជាសប្ដាហ៍នេះរបស់ Virtual City ស្រីក៏ឈានចូលមកដល់ទីបញ្ចប់ហើយដែរហើយខ្ញុំបាទយ៉ងច័ន្ទតារាលោកសំបូលីហើយនិងយុវជនមករាសូមអរគុណនិងសូមជម្រាបលោកអ្នកនាងបាទ អរគុណ <experiences> មេគារាតារាជាមិត្តអ្នកស្នេហ៍ទាំងអស់ជាទ <monkey> ៀបបាទអរគុណ